បុគ្គលិកធនាគារប្រមាណអ្នកបើកគណៈនេះមិនប្រកបដីជាង130ប្រកបណាស់ថាមានអ្នកនៅពីក្រោយរកឃើញថាគណៈនៃកដាលតែតែមានបញ្ហា4ខែចុងក្រោយមានប្រាក់ជាច្រើនបានផ្ទេរចេញពីគណៈនៃកណ្ដាលនេះទៅក្រុមហ៊ុនវិនិយោគ3ផ្សេងគ្នាដែលបានចុះបញ្ជីពីមនុស្សតែម្នាក់គឺឈ្មោះថាលោកគ្រូផលកាមេរ៉ាឡានឃើញឡានការ៉េម7កៅអីនេះឈ្មោះកុងលីងពុយអាយុ52ឆ្នាំគេដូចនឹងលាជាឈិញរៀបរាប់ដែរប្រហែលជាមនុស្សដែលយើងត្រូវរកហើយ ICC កុងលីងពុយយើងត្រូវនាំខ្លួនលោកទៅសួរចម្លើយបើខ្ញុំសារភាពខ្ញុំរួចខ្លួនទេច័ន្ទពូតៃស្គាល់ថាឈ្មោះផលជាអ្នកប្រឹក្សាឯករាជ្យខាងវិនិយោគអាពុយជួយរកបានមនុស្សមករួចគ្រូផលនឹងខ្លាចបន្លំឯកសារសម្រាប់ពួកគេអ្វីដែលយើងត្រូវរកគឺអ្នកណាទៀតដែលផលធ្វើការឲ្យលោកមកនឹងក្រុមអ្នកមានអំណាចចង់ពង្រីកជំនាញរបស់គាត់នៅហុងកុងហេតុនេះទើបគេមកជូនខ្ញុំឲ្យមកជុំអ្នកនាងផលកំពុងមានបញ្ហាដើម្បីសុវត្ថិភាពខ្ញុំប្រាប់គេឲ្យចេញពីក្រុងបើអ្នកនាងត្រូវការអាចតាក់ទងមកខ្ញុំបានណាក្រុម ICC មិនងាយទប់ទល់ទេពួកយើងមិនមែនតែម្នាក់ឯងទេមានអ្នកផ្សេងកំពុងទៅតាមរកគេដែរអាហ្វីអ្នកស៊ើបឯកជនគេជាអ្នកណាគេធ្លាប់ជាអ្នកផ្ដល់ដំណឹងឲ្យសាំអ៊ូមីងលោកតាំងអាហ្វីកំពុងផ្លាស់ទីហើយនោះគ្រូផលតាមានគេចាប់លោកផលដាក់ឡានគួរតែជាបងធំរបស់អាហ្វីអ្នកមកជួយមកដល់ហើយតាមពួកគេកុំធ្វើសកម្មភាពអីអើយឈប់អញពូកែជាងមុនលើកមុនខ្ញុំតឲ្យឯងលើកនេះអត់ទេអញកុំភ្លេចថាការពីលើកមុនហេតុអីអញចូល ICAC ពីមុនបើគេមិនចេញទេវាមានភាគរយខ្ពស់ណាស់ដែលយើងធ្វើការជាមួយគ្នាដល់ពេលនេះមនុស្សពីរនាក់ខានជួបគ្នាជាង10ឆ្នាំប្រកាសជាការសម្រេចចិត្តដ៏ធំហើយមានបំបាយទូរស័ព្ទគេហើយនៅបំបាយហើយតែឯកសារត្រូវចងជាប់គេរឹងរូសណាស់មិនព្រមឲ្យសោមមកពួកយើងទេខ្ញុំមិនបានធ្វើទេអ្នកនឹងបានឲ្យខ្ញុំធ្វើទេគេកំពុងតាមរកភ្ញៀវលោកមកជួយផងនាំគេមកទ្រាំតិចទៅជឿខ្ញុំទៅខ្ញុំមិនបានធ្វើទេអ្នកស្រីម៉ាន់ជាអ្នកធ្វើអ្វីដែលលោកនេះជាមិនជួយទៅថយចំពោះអ្នកស្រីម៉ាន់នោះទេគេកំពុងតាមដានភ្ញៀវរបស់លោកមកថ្មីនេះគេរាប់អានជាមួយពួកវិភាគទីផ្សារគេចង់បង្កើតកន្លែងមួយដើម្បីលាងលុយចូលហើយប្រើវាដើម្បីលេងទីផ្សារនឹងចែកគ្នាម្នាក់60 40កុងត្រារបស់គេគឺជាប្រធានក្រុមហ៊ុនអ្នកលេងខ្ញុំដឹងតែប៉ុណ្្នឹងទេបានត្រឹមតែនិយាយលោកមានផុតតាងទេខ្ញុំនៅមាត់ជ្រោះហើយបើខ្ញុំមិនស្លាប់ក៏ជាប់គុកដែរវាមិនខុសគ្នាទេខ្ញុំមិនលោភលន់ទេហើយខ្ញុំ10លានហើយនឹងបញ្ជូនខ្ញុំទៅប្រទេសថៃខ្ញុំនឹងសាររើគ្រប់យ៉ាងឲ្យលោកនេះយើងនឹងឈ្នះទាំងអស់គ្នាច្រកចេញទាំងអស់បានបាត់ដល់ហើយជួយផងនោះគេនាំគេចេញមកទ្រាំតិចទៅលោកសាមអ៊ូមីខ្ញុំជាប្រធានស៊ើបអង្កេត ICAC យើងសង្ស័យលោកពីបទលាងលុយត្រូវនាំលោកមកសួរចម្លើយ
ខ្ញុំមិនដែលគិតថា10ឆ្នាំក្រោយឯងនឹងអង្គុយនៅខាងនោះនេះជាអ្វីដែលយើងមិនដែលគិត ឯងនៅតែអង្គុយខាងនោះ ឯងនិងខ្ញុំសុទ្ធតែយល់ពីច្បាប់ មែនឯងគ្មានផុសតាំងភ្ជុំខ្ញុំនឹងរឿងក្តីលៀងលួយរបស់ឯងទេតែខ្ញុំក៏គុណចំពោះកាហ្វេខាន់ផឹកជូរមកហើយ យើងជាមិត្តនឹងគ្នានៅសាលាប៉ូលីសក្រោយមកយើងធ្វើការក្រមម៉ាដាមពីង6ខែក្រោយគេក៏រៀបការហើយគេសុំខ្ញុំធ្វើជាអ្នកកំដរខ្ញុំសួរគេថាមានមិត្តភក្តិផ្សេងទៀតទេ រឿងសំខាន់មិនមែនថាលោកស្គាល់គ្នាយូរប៉ុណ្ណាទេបាននិយាយត្រូវគ្នាតែមួយថ្ងៃក៏ចិត្តស្និទ្ធបានដែរ គេក៏និយាយដូចគ្នាដែររាល់លើកដែលខ្ញុំធ្វើខុសហើយត្រូវម៉ាដាមស្ដីឲ្យគេព្រមទទួលកំហុសជំនួសខ្ញុំ គេជាមិត្តសម្លាញ់លោក ម៉ាន់យីអ៊ីជាភ្នាក់ងាររបស់មុកយីហុយខ្ញុំព្រមទទួលរឿងខ្លាចបន្លំឯកសារក្រៅពីជួយម៉ាន់យីអ៊ីរកមនុស្សពីប្រទេសចិនឬអាស៊ីអាគ្នេយ៍មកដើម្បីបើកកុងធនាគារនៅហុងកុងខ្ញុំក៏បានជួយម៉ាន់យីអ៊ីធ្វើការវិនិយោគដែលមានហានិភ័យជាមួយទ្រព្យដែលគ្មានប្រភព លោកចង់ថាម៉ាន់យីងអ៊ីប្រើប្រាស់ចន្លោះប្រហ័ងរបស់ធនាគារដើម្បីជួយមកជីហុយផ្ទៃលើកខ្វក់ពីបរទេសហើយលៀងវាតាមរយៈការវិនិយោគ ខ្ញុំមិនបានធ្វើទេខ្ញុំអាចបំភ្លឺនាងបានខ្ញុំអាចប្រាប់បានគ្រប់យ៉ាងខ្ញុំស្គាល់ពីអ្នកនាងមិនទេ ម៉ាន់ជីងអ៊ីអាយុ32ឆ្នាំជាម្ចាស់ក្រុមហ៊ុនវិនិយោគមួយគេចុចចល័តទំនើបនឹងហាងល្បីឈ្មោះបើតាមគ្រូផលគេជាមនុស្សសំខាន់នៃក្រុមលាងលុយខ្នាតធំគេทำឡើងនៅក្នុងអចលនទ្រព្យហើយបានអាហារូបករណ៍ផ្នែកសេដ្ឋកិច្ចក្រោយពីរៀនចប់គេចូលក្រុមហ៊ុនវិនិយោគមួយឈ្មោះ Gender ជាគណនេយ្យករជារបស់មកយីហុយក្រោយបាន1ឆ្នាំគេចាប់ផ្ដើមក្រុមហ៊ុនផ្ទាល់ខ្លួនគេមិនត្រឹមតែឆ្លាតទេថែមទាំងពូកែតំណែងតំណងនឹងត្រូវគ្នាជាមួយនឹងអ្នកមានទៀតពួកយើងគ្មានផោតាំងដើម្បីចាប់ម៉ាន់ជីងអ៊ីហើយសាមអូមីងក៏គ្មានអីតាក់ទងនឹងករណីនេះដែរ អរគុណច្រើនតាមដានម៉ាន់យើងអ៊ីតទៅទៀត ទទួលបាន ពួកយើងប្រកល់កុំព្យូទ័ររបស់ផលទៅ IT ហើយតែវាដាច់ពីវាខ្លាំងពេកពួកគេកំពុងជួសជុលវាសង្ឃឹមថាយើងនឹងរកឃើញអ្វីម្យ៉ាង លោកតាំងភ្នាក់ងារពិនិត្យនឹងវាយតម្លៃហុងកុងបានបញ្ជូនរឿងក្តីគ្រូបង្រៀនឯកជនមួយមកយើង នៅពេលដែលបានមើល channel របស់ខ្ញុំបងប្អូនមិនត្រឹមតែចង់មកជាប់ទេបងប្អូនចង់បានបន្ទុកពេញថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនពីសំណួរនៅกระดาษប្រឡងឆាប់ជោគបិចនិងกระดาษជុំមកកាត់ទុកមកបើត្រូវកុំថាខ្ញុំមិនបានប្រាប់មុនណា ម្នាក់នេះពិតជាអឿនណា ព្រោះគេតែងតែត្រូវ មិនអញ្ចឹង មិនស្គាល់គ្រូទាខាង DSE ទេ នេះជារបៀបយកបន្ទុកពីសំណេរបរិយាយខ្ញុំមិននិយាយអំពីវិធីផ្សេងទេយល់ពីខ្ញុំនិយាយទេបើចង់បានធីបពីគ្រូឡើងបន្ថែមទៀតមកមជ្ឈមណ្ឌលអប់រំខុសស្មោះមក ឡើងហុកសេជាគ្រូភាសាចិននៅមណ្ឌលអប់រំខុសស្មោះក្រុម HKEAA ទទួលបណ្ដឹងអនាមិករឿងគេប្រើវិធីខុសច្បាប់ដើម្បីបានឃើញกระดาษប្រឡងនឹងកំណែរួចបង្ហោះនៅក្នុង website របស់គេនេះជាការបង្ហោះរបស់គេឆ្នាំមុនលើបណ្ដាញសង្គមផ្ដោតលើពេលដែលគេបង្ហោះ អស្ចារ្យឆ្នាំមុនពេលវិញ្ញាសាទី2ត្រូវបញ្ចប់គេបានបង្ហោះលើ Facebook ហើយបន្ទាប់មក15នាទីមុនពេលវិញ្ញាសាផ្ទាល់មាត់ទី4គេបានបង្ហោះกระดาษប្រឡងនៅលើអ៊ីនធឺណិត ទើបសិស្សជឿថាគេមានរនុកក្នុង
មិនត្រឹមតែกระดาษប្រឡងទេគ្រប់យ៉ាងដែលគេនិយាយក្នុងវីដេអូពីរបៀបដាក់ពិន្ទុមាននៅក្នុងឯកសារដែលផ្ដល់ដោយ AKEAA សម្រាប់ប្រើផ្ទៃក្នុងប៉ុណ្ណោះអ្នកខាងក្រៅមិនដឹងទេ ហេតុនេះទើបគេសង្ស័យថាអ្នកកាយធ្វើឲ្យលេចធ្លាយព័ត៌មានទៅគេ មើលដូចជាល្ងងណាស់មិនអញ្ចឹងហ៎គេអួតជាសាធារណៈដូចជាចង់ឲ្យគេសេ425 425អីគេ មើលមជ្ឈមណ្ឌលអប់រំនេះចុះអ្នកចុះឈ្មោះរាល់ខែក្នុងមួយមុខអាចមាន 25,000 នាក់បើគេយកពីសិស្សតែម្នាក់$170នោះក្នុងមួយខែ 4.25 លានដុល្លារហើយក្នុងមួយឆ្នាំ សាលាឯកជនភាគច្រើនបង្រៀនលើសពី1មុខ មែនហើយសាលាឯកជនទាំងនេះជួលគ្រូមួយចំនួនហើយអាចបង្រៀនដល់ទៅ20មុខបើគេចែក50ជាមួយគ្រូក្រៅពីថ្លៃជួលផ្សព្វផ្សាយនិងថ្លៃផ្សេងៗទៀតក៏នៅសល់ត្រឹម10លានទៅ20លានក្នុងមួយខែដែរ ចំណែកនេះមិនរីកធំទៅទេឡាហុកសេចង់បានចំណាយធំជាងនេះដូច្នេះគេប្រាថេបពីអ្នកខាងក្នុងនេះដើម្បីតាក់ទាញគេប្រហែលជាមិនដឹងពីភាពធ្ងន់ធ្ងររបស់វាទេ លោកតាំងតាណា ប្រហែលជាមានអ្នកត្រូវប្រឡង DSE ម្ដងទៀតហើយ មិនមែនខ្ញុំទេ ខ្ញុំក៏អត់ដែរមុខខ្ញុំមិនក្មេងទេ មែនហើយអាទឿសំណាងហើយ អ្នកដែលចង់ចុះឈ្មោះថ្នាក់គ្រូឡាវសូមតម្រង់ជួរខាងនោះ អ្នកដែលចោះឈ្មោះថ្នាក់លោកគ្រូឡាវយកកាតចេញឲ្យមកតាមខ្ញុំ មិនចេះសំលុយសោះឯងទិញឲ្យគេរាល់ថ្ងៃ ក្រោយពេលគេទទួលកាដូខ្ញុំហើយលោកគ្រូឡាវតែឲ្យថេបតខ្លួនមកខ្ញុំ គេមិនចូលចិត្តផ្កាទេ ពិតមែនទេ មែនហើយ អញ្ចឹងគេចូលចិត្តអីទៅ ឯងមិនដឹងទេហ៎ កុំធ្វើដូចជាអាកំបាំងពេកសំតើកាត់សិស្សអ្នកនាងនៅណា ខ្ញុំជាមិត្តលោកឡាវមិនត្រូវការការទី សំតើអ្នកនាងត្រូវការកាត់ដើម្បីចូលបាន ទៅសួរមីស៊ីទៅ ថ្ងៃនេះគាត់សុំច្បាប់សំតើផងអ្នកនាងគឺត្រូវការកាត់ មិនអីទេឲ្យគេចូលមកសួស្តីអ្នកទាំងអស់គ្នា ហើយលោកឡាយ សួស្តីទាំងអស់គ្នាសួស្តីទាំងអស់គ្នាសួស្តីទាំងអស់គ្នា ហានណាលោកឡាយ High five សួស្តីអូសួស្តី ខ្ញុំទិបថាសង្ហានៅថ្ងៃនេះទេ អត់ទេ ពេលចូលរៀនថ្នាក់របស់ខ្ញុំយើងមិនចង់តែជាប់ទេតែយើងចង់បាន បន្ទុក បន្ទុកមិនពេញ គ្មានអ្នកខ្វល់ថាយើងចេះអីទេតែគេខ្វល់តែបន្ទូយើងតែប៉ុណ្ណោះគ្រប់គ្នាត្រូវតែចាំពីគន្លឹះរបស់ខ្ញុំហើយបន្ទាប់មកដឹងពីវិធីលេងហ្គេមហើយសញ្ញាបត្រនឹង100អ្នកទាំងអស់គ្នាយើងចាប់ផ្ដើមទៅអូខេ អាទឿមានដំណឹងថ្មី តោះប្រជុំ នេះជាប្រវត្តិរូបទាំងឆ្នាំមុននិងឆ្នាំនេះពីបុគ្គលិកនិងមេប្រយោគសរុបទាំងអស់គឺ387នាក់ខ្ញុំបានសង្ខេបពីប្រវត្តិរបស់ឡាកុងសេដើម្បីមើលថាមាននរណាស្គាល់គេឬក៏អត់ ម្នាក់វងគុណនេះនិងឡាហុកសេរៀនចប់ពីសាលាដូចគ្នាជំនាញដូចគ្នានិងឆ្នាំជាមួយគ្នា សាលាតែមួយជំនាញតែមួយឆ្នាំតែមួយអ្នកណាជឿថាមិនស្គាល់គ្នានោះ នៅឆ្នាំចុងក្រោយនៃ DSE វងគុណនិយាយជាមួយឡាហុកសេតាមទូរស័ព្ទគេក៏ត្រាស់នៅទីនេះ វាមានតែរយៈពេលខលប៉ុណ្ណោះ អរគុណ7វិនាទីបងគុណខានជួបគ្នាយូរមកហើយជួបគ្នាហូបបាយពេលបងមានពេល7វិនាទីទេ វងគុណជាអ្នកដាក់ពិន្ទុភាសាចិន7ដងគេឲ្យតារាងកំណែទៅឡាហុកសេ ចំណែក2អ្នកនេះច័ន្ទហេយៀននិងសេកំឈៀងពួកគេជាមេប្រយោគរបស់ HKEAA និងជាគ្រូនៅសាលាសានឈុនចៃដនអីមុនពេលឡាហុកសេចូលខុំមកគេធ្លាប់បង្រៀននៅសាលានេះប្រហែលខែដែរ ដាក់ពួកគេជាជនសង្ស័យក្នុងរឿងនេះដើម្បីតាមដាន24ម៉ោងតែគេមានតាក់ទងជាមួយឡាហុកសេទី ទទួលបាន លោកគ្រូឡាវ សំថតរូបឡាយសំថតរូបមួយសំថតរូបមួយ ហើយនៅទីនេះទៀតមិនទៅរៀនទេអី លោកគ្រូឡាវយូ អូយខ្ញុំថតដែរខ្ញុំថតដែរ បានហើយគ្រូបញ្ញាបន្តិចណា អរគុណលោកគ្រូតាណាលោកគ្រូតាណាលោកគ្រូលោកគ្រូ ខ្ញុំពិតជាបញ្ញាប់មែនចាប់ទៅផ្ទះខំរៀនទៅជួបគ្នាលើក្រោយស្ដាប់គ្រូអូខេបាយ បាយ អ
ចាន់ហេងយីននៅសន្តាគារខាសុននៅស៊ីមុន ឡាហុកសេកំពុងជិះទៅស៊ីមុន Bingo ច្បាស់យ៉ាងនេះផង ជាសិនគេទៅរកនាងហើយ អូជួបគ្នាយូរហើយ ឡាហុកសេមិនមកទេចាន់ហេងយីងនិងសេកំឈីងខានជួបឡាហុកសេមួយរយៈហើយយើងបានឆាក់ជាមួយក្រុមហ៊ុនទូរស័ព្ទគ្មានការខលរវាងគ្នាទេ លោកតាំងមើលទៅវងគុណជាអ្នកផ្ដល់ដំណឹងឲ្យឡើង60សេហើយ អាទឿខាងនោះមានអីដែរទេ វងគុណកំពុងញ៉ាំបាយជាមួយមិត្តស្រីមូស៊ីខ្ញុំហើយ និយាយចឹងរីករាយខួបកំណត់47ឆ្នាំ បានហើយ តួប្រុសបាត់ភ្លើងហើយរឿងចប់ហើយ ហីពួកគេទៅហើយរឿងក៏ចប់ដែរ មើលទៅយើងអាចហូបអីដើម្បីជប់លៀងខួបកំណត់នាងហើយពេលទៅដល់ខ្ញុំខកទៅនាងអេជប់សិនឡាហុកសេចេញមកហើយ វងគុណក៏មិនបានឡើងតាក់ស៊ីដែរ តាមគេទៅយើងកំពុងចាំរថភ្លើងនៅក្រុង Kennedy ក៏ឡើងរថភ្លើងដែរ អាទឿពួកយើងកំពុងទៅឆ្នេរតុងលវ៉ាន់ យើងកំពុងទៅសង្កាត់ខាងលេង ពួកយើងតាមគេពេញមួយយប់ពួកគេមិនបានជួបគ្នានោះទេ ខ្ញុំឆែកជាមួយក្រុមហ៊ុនទូរស័ព្ទពួកគេនិយាយតាមទូរស័ព្ទ លោកតាំងយើងគួរសុំការអនុញ្ញាតពិនិត្យកងធនាគារគេទៅលោកផលនិយាយថាម៉ាន់ជីងអ៊ីចិត្តដិតនិងអ្នកវិភាគទីផ្សារខ្ញុំសង្ស័យថាជាខ្លាហ្វាតភ្នាក់ងារខុសច្បាប់ខ្ចីលុយនឹងថ្លៃការពារដ៏ច្រើនគេកំពុងតែសកម្មលោកប្រធានកុំរញ៉េរញ៉ៃនឹងគេណា ឯងមានដោះឯកសាររបស់គ្រូផុលហើយហ្នឹង គេម្នាក់នេះឆ្លាតណាស់គ្រប់ឯកសារត្រូវចាក់សោជាមួយនឹងកូដ512ខ្ទង់ទោះជាប្រើកំពូលកុំព្យូទ័រក៏ត្រូវចំណាយពេលយូរដែរលុះត្រាតែយើងមានសោសម្ងាត់របស់គេ លោកមកធ្វើត្រឹមត្រូវហើយនឹងជឿស្មោះត្រង់បើគ្មានផុសតាំងទេយើងពិតជាមិនអាចធ្វើអ្វីម៉ាន់ជីងអ៊ីបានទេណា ខ្ញុំបាន hack ចូលទូរស័ព្ទម៉ាន់ជីងអ៊ីពីមុនសាររកមើលគេនិយាយជាមួយខ្លាហ្វាតតែគេប្រយ័ត្នខ្លាំងណាស់រកមិនឃើញអ្វីទេ តទៀត បងហ្វាតបាទយើងកំពុងតាមលោកសាមពេលយើងដឹងថាគេលាក់ខ្លួនហើយណាយើងនឹងប្រាប់បងភ្លាមណា នេះជាកម្មវិធីថ្មីត្រូវទេមានអ្នកណាចង់ជួយទេមួយទៀតខ្ញុំក៏ចង់ឲ្យអ្នកគ្រប់គ្នាសរសេរសមិទ្ធក្នុងនាមជាប្រធានសមាគមនិស្សិតដែរណាផុនត្រូវចាំបំពីបែបបទរបស់វាយល់ដែរទេឆាប់ទៅបើកសភៅកត់ទៅ អេមីងម្នាក់នោះ
មើលតែមិនដូចជាសោះសោះ តែគេស្គាល់លោកគ្រូឡើងជាមិត្តស្រីឬជាកូនគាត់ ណែអ្នកទាំងពីរនៅកណ្ដាលកំពុងហាត់ប្រឡងផ្ទាល់មាត់នៅកណ្ដាលទី4មែនទេអាចនិយាយលឺជាងនេះបានទេបើមិនចឹងទេមេប្រជុកមិនអាចបន្ទុទេ sorry ទៅហើយ លោកគ្រូនេះសម្រាប់លោកគ្រូ ចាំបានថាប់ការជុករត់តំណាងអីទេ ចា ស៊ូ លោកគ្រូដឹងថាសូកូឡាធ្វើដោយដៃមានន័យថាម៉េចទេ សុំទោសលោកគ្រូឡើងមិនចូលចិត្តសូកូឡាទេអាចទៅបាន អ ហើយ សុំជឿនសូកូឡាលោកគ្រូ ឲ្យថ្នាក់បន្ទាប់ចូលម្ដង អូចាបាយលោកគ្រូ បាយលោកគ្រូ មានស្រីម្នាក់នៅសាលាមានអីមិនធម្មតាជាមួយឡាហុកសេតាំងលោកឈីងអាយុ26ឆ្នាំបញ្ចប់ការសិក្សាអប់រំបង្រៀនតែជាង3ឆ្នាំក៏ក្លាយជាមេប្រយុទ្ធឆ្នាំមុន ពេលយើងពិនិត្យគេមិនត្រូវចាត់ថាជាជនសង្ស័យទេគេដូចជាមិនពាក់ព័ន្ធអីនឹងឡាហុកសេទេ អាចកំបាំងមនុស្សប្រុសតែងពាក់ព័ន្ធនឹងមនុស្សស្រី ជាសង្សារនឹងគេមិនអាចទេពេលខ្ញុំតាមឡាហុកសេជីវិតគេសោះក៏ក្រោះណាស់ ពួកគេជួបគ្នាតាមកម្មវិធីណាត់ជួប2ឆ្នាំមុនឡើង60ប្រហែលជាមិនចង់ឲ្យស្រីខកចិនទើបគេនៅលីងពេលតាំងលោកឈីងខ្លាចជាមេប្រយុទ្ធឡើង60ដឹងពីវិញ្ញាសាប្រឡងមុនគេគ្រប់គ្នា លោកតាំងខ្ញុំបានបញ្ជាក់ជាមួយ AKEAA រួចហើយនៅ DSE ឆ្នាំនេះតាំងលោកឈីងនឹងមើលលើវិញ្ញាសាទី2ពេលការប្រឡងកំពុងដំណើរការឡាហុកសេបង្ហោះกระดาษប្រឡងអនឡាញហើយមនុស្សជាច្រើនចាត់ទុកគេជាគ្រូទាយគេចូលចិត្តច្រើនខ្ញុំថាឆ្នាំនេះគេប្រហែលប្រើល្បិចដដែល ថ្ងៃប្រឡងគឺ ថ្ងៃស្អែកនេះ លោកតាំងមានមនុស្សពី HKE AA មក លោកចង់មានន័យថាចាប់ខ្លួននៅសាលប្រឡង តើតែមានផតាំងបង្ហាញថាមានមនុស្សទម្លាយព័ត៌មានក្នុងពេលប្រឡងទើបយើងអាចធ្វើសកម្មភាពបាន ខ្ញុំយល់ស្របយើងគួរតែនាំអ្នកល្មើសច្បាប់មកកាន់យុត្តិធម៌តែលោកមានបានគិតទេថាពេលលោកចាប់ខ្លួននៅនឹងកន្លែងវាអាចធ្វើឲ្យសិស្សធ្វើមិនបានល្អក្នុងសាលនេះបានវាមិនយុត្តិធម៌ចំពោះគេទេម្យ៉ាងទៀតបើយើងមានគេតវ៉ាសូម្បីតែមួយដើម្បីប្រឡងឬក៏កែម្ដងទៀតនោះវានឹងប៉ះពាល់ដល់សិស្សទាំងអស់គ្នាដែលមកប្រឡង តែបើមនុស្សម្នាក់ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនប្រើវិធីខុសច្បាប់ដើម្បីឲ្យសិស្សខ្លះកេងចំណេញបានក្នុងករណីនេះវាក៏មិនស្មើភាពដូចគ្នាចំពោះសិស្សដែលខំរៀនអ្នកស្រីឡពួកយើងសន្យាថានឹងខំធ្វើការឲ្យអស់ពីចិត្តជាមួយអ្នកស្រីនិងមិនឲ្យរំខានដល់សិស្សទីខ្ញុំបាននិយាយជាមួយនឹង HKE AA នាងនឹងនៅក្នុងសាលប្រឡងជាមេប្រយុទ្ធបើតាំងលោកឈីងចេញមកឲ្យខ្ញុំដឹងភ្លាមខ្ញុំចាំមើលបណ្ដាញសង្គមរបស់ឡើង60ពេលដែលយើងចាប់បានគេបង្ហោះវិញ្ញាសាប្រឡងដែលដូចគ្នានឹងกระดาษប្រឡងយើងនឹងចាប់គេភ្លាមប្រចាំការជាមួយក្រុមនៅក្រៅសាលាប្រឡងបញ្ជូនពីក្រុមទៀតឲ្យទៅមើលគោលដៅផ្សេងពេលលើកចាប់ផ្ដើមយើងនឹងបញ្ជូនដំណឹងឲ្យចាប់ខ្លួន អាចចាប់ផ្ដើមបាន លោកតាំងលោកឈីងទៅចេញពីបន្ទប់ប្រឡង លោកតាំងឡា60បានបង្ហោះសំណួរប្រឡងហើយ ប្រឡងសល់ប្រមាណទៀត 50នាទីទៀត លោកតាំងលោកឈិញប្រកាសជាប្រាប់គេមិនខានយើងធ្វើសកម្មភាពមុនពេលគេលុបគ្រប់យ៉ាងទៅ វានឹងប៉ះពាល់ដល់សិស្សបើចូលទៅនៅពេលនេះ លោកប្រធានរកឃើញគេហើយខ្លាហ្វាតបញ្ជូនអ្នកលេងគេមកមានសុវត្ថិភាពទេ អ
យាហ្វុងនៅទីនេះមែនទេ លោកជាអ្នកណា ពួកយើងជាសាច់ញាតិគាត់យើងចង់ដឹងថាកូនស្រីគាត់នៅទីនេះដែរទេ សូមរងចាំទីនេះចាំខ្ញុំខលតាគេឲ្យ អោះ អាឡូចា៎ ខ្ញុំនៅជាមួយប៉ាមានមនុស្សផ្លាច់មកពីអ្នកមករកពួកខ្ញុំ គ្រប់គ្នាមានពេល5នាទី អស់ពេលហើយដាក់បិចចុះ គ្រប់គ្នាធ្វើសកម្មភាព ទទួលបញ្ជា ICAC ខ្ញុំតាំងវាយកងប្រធានផ្នែកស៊ើបអង្កេត ICAC ពួកយើងសង្ស័យថានាងបានប្រយោជន៍ពីឡាន 6C ជាធ្នូនឹងការបែកធ្លាយសំណួរប្រឡងត្រូវចាប់ខ្លួន អូនស្មាញ់អូនណែណា ខាងនោះតាម ចង់មានប្រាប់ពីអ្នកមករកខ្ញុំខ្លាចណាស់ខ្ញុំខលតាមមីងតាដាច់ ផ្ញើទីតាំងឲ្យខ្ញុំនឹងទៅភ្លាមទៅកន្លែងមនុស្សច្រើន ឈប់ណាឈប់ ចាប់គេជាប់មក តែសៀមឡើងទៅ ចាប់ចំណាត់មកឡើងទៅទៅ ឆាប់សិនជួយផង យ៉ាយ៉ា ចាំណា ឆ្លាក់ តោះអីគាត់ស្លាកលេខហើយហៅប៉ូលីសភ្លាម មែននេះកុំប្រឹងភ្លេចអីអូនសម្លាញ់មិនអីទេហ៎ មិនអីទេ អរគុណ អាមីង ទុកខ្ញុំដោះស្រាយចុះ អ្នកនាងតាំងទោះបីអ្នកនាងលុបសារពីទូរស័ព្ទនាងប៉ុន្តែនៅលើទូរស័ព្ទឡើង 6C យើងរកឃើញសារដែលនាងផ្ញើឲ្យគេ លោកវងតារាងកំណែដែលលោកផ្ញើឲ្យឡើង 6C កាលពីឆ្នាំមុនទោះបីជាលុបរូបពីក្នុង app តែនៅលើទូរស័ព្ទដៃឡើង 6C ពួកយើងរកឃើញកំណែនោះហើយនៅពេលដែលទទួលបានសារនិងពេលដែលលោកលុបរូបខុសគ្នារយៈពេល5វិនាទីតែប៉ុណ្ណោះទេលោកមានអ្វីនិយាយដែរទេឆ្លើយមក ពួកគេសុទ្ធតែបានសារភាពពីបទធ្វើឲ្យបែកធ្លាយឯកសាររបស់ HKE AA ហើយយើងរកឃើញផុសតាំងលើទូរស័ព្ទរបស់លោកមានអ្វីនិយាយទេ
ខ្ញុំគ្រាន់តែចង់ជួយសិស្សតែប៉ុណ្ណោះ លោកគ្រាន់តែចង់ឲ្យការចោះឈ្មោះកើនឡើងប៉ុណ្ណោះយើងបានឆែកហើយតាំងពីលើកមុនពេលដែលលោកបានទាយត្រូវពីនំម្នាស់ការចោះឈ្មោះកើនឡើង 57% គ្មានអ្នកណាបង្ខំពួកគេឲ្យមកចោះឈ្មោះទេកលឹះទាំងអស់នោះនៅលើ website និង channel ផ្សេងទៀតគ្រប់គ្នាសុទ្ធតែចូលបាន តែលោកឲ្យធីបច្រើនទៀតនៅក្នុងថ្នាក់ក្រែងលោកនិយាយបែបនេះហ៎ការប្រឡងផ្ទាល់មាត់ឆ្នាំមុន15នាទីមុនការប្រឡងចាប់ផ្ដើមលោកបង្ហោះសំណួរអនឡាញទៅហើយសិស្សខ្លះនៅមានពេលដើម្បីមើលវាបានគឺលោកបានឲ្យពួកគេមានព្រៀបពិតទេ តើនាងអាចបញ្ជាក់ថាមានអ្នកណាទទួលបានបច្ចេកវិទ្យាទេតើនាងប្រកាសថាសិស្សខ្លះបានបន្ទូលល្អជាងគេដែរទេ ឱកាសការបំផ្លាញភាពស្មារតីជារឿងមិនអាចទទួលយកបានលោកមិនបានចង់ជួយសិស្សតែដើម្បីប្រយោជន៍ផ្ទាល់ខ្លួនលោកប្រើមនុស្សជំវិញខ្លួនជាឧបករណ៍នេះបទល្មើសរបស់លោកបំផ្លាញអនាគតគេបើលោកចង់ជួយសិស្សមែនមិនគួរបង្រៀនផ្លូវកាត់ដល់ពួកគេទេឈ្ងុយណាស់ អតីតគ្រូបង្រៀននៅសាលា Cosmo ឡើង60សេត្រូវរកឃើញមានទោសធ្វើមិនសមរម្យនៅស្ថាប័នសាធារណៈហើយត្រូវជាប់ទោស14ខែអតីតមេប្រយោគ DSE វងគុណក៏រកឃើញមានទោសពីការប្រព្រឹត្តមិនសមរម្យនៅស្ថាប័នសាធារណៈដែរនិងត្រូវកាត់ទោសជាប់គុក8ខែ អាមីងមិនដឹងថាខ្ញុំជួបលោកថ្ងៃនេះទេខ្ញុំពិតជាចង់អរគុណលោកមែនពេលដើមមកខ្ញុំមិនដែលសួរអាមីងថាគេធ្វើអីទេតែថ្មីនេះខ្ញុំខ្លាចណាស់ពេលដែលកូនសាមករកខ្ញុំនៅសាលានោះពួកគេចង់ឲ្យខ្ញុំឲ្យចម្លើយគេតែក្រោយពីនិយាយជាមួយខ្ញុំហើយពួកគេក៏ដឹងថាគេមានចម្លើយរួចបាត់ទៅហើយ សាមអងមិញជាមនុស្សពិបាកយល់លោកតាំងខ្លាចជាមនុស្សផ្សេងពេលនៅជាមួយគេខ្ញុំខ្លាចតែគេធ្វើខ្លួនឯងមានគ្រោះថ្នាក់ទេ ទោះបីយើងចង់ជួយប៉ុណ្ណាក៏ដោយ ដល់ពេលចុងបញ្ចប់គេត្រូវដោះស្រាយរឿងគ្រប់យ៉ាងរឿងតែមួយដែលនាងអាចធ្វើបានគឺត្រូវតែនៅជិតគេដើម្បីផ្ដល់កម្លាំងចិត្ត ដូច្នេះរឿងតែមួយដែលនាងគួរធ្វើគឺនៅក្បែរគេនេះជារឿងល្អ ឆុងសន្យានឹងខ្ញុំថាលោកមិនឲ្យគេមានរឿងអីទេ កូនមិនអីទេមិនចង់ចាញ់ពីអាមីងមែនទេ កូនបារម្ភពីគេណាស់ ហើយកូនជាប្រពន្ធគេធម្មតាទេដែលកូនបារម្ភពីគេនោះហេតុអីកូនមិននៅ តែកូនចាក់ចេញពីប៉ាមិនបាននោះទេ អើយកុំបារម្ភអីប៉ាមិនអីទេណាកូនកូនគួរតែមើលថែប្តីរបស់កូនទៅហើយបើកូនបាត់បង់ប្តីកូនកូនចង់ឲ្យប៉ានៅមើលថែកូនទៀតដែរហ៎ អាហ្វីនៅក្នុងយ៉ាងម៉េចហើយ ICAC នាំគ្រូផលទៅផ្ទះហើយពួកគេ2ម៉ោងមុនពេលទៅកន្លែងវិញហើយមិនទាន់មកវិញទេ តាមដានគេហើយផ្ដល់ដំណឹងឲ្យខ្ញុំមួយវិញទៀតយើងក៏តាមដាននាងម៉ាន់ដែរ
អ្នកនាងម៉ាន់ខានជួបគ្នាជួមកហើយ លោកសាំង ខ្ញុំមានគណនី2 3អ្នកនាងត្រូវពន្យល់ប្រាប់លោកមកដោយផ្ទាល់ មិនបាច់រំខានលោកទេខ្ញុំកំពុងទៅពលានហើយកំពុងចង់ទៅជួបលោកមក ពិតមែនទេក្រៅពីកង់របស់លោកមកខ្ញុំមានរឿងផ្សេងទៀតត្រូវដោះស្រាយ ក្នុងពេលស៊ើបអង្កេតរបស់យើងបានវិភាគព័ត៌មានជាច្រើនដើម្បីអាចបញ្ជាក់ថាពេលណាសំណួរប្រឡងបានលេចធ្លាយពេលណាសំណួរត្រូវបានកំណត់ពេលណាក្រដាស់វិញ្ញាសាត្រូវដឹកជញ្ជូនឬគេប្រឡងពេលណាក្រោយពីគិតពីព័ត៌មានផ្សេងគ្នានិងពេលវេលាដែលបែកធ្លាយយើងក៏ចាប់ផ្ដើមតម្រង់ទិសនៃការស៊ើបរបស់យើងហើយសម្រេចចិត្តលើមេប្រយោគដែលពាក់ព័ន្ធនឹងសំណួរផ្ទាល់មាត់រឿងក្តីនេះពាក់ព័ន្ធនឹងការប្រឡង DSE ភាសាចិនមានសិស្សជាង 50,000 នាក់ប្រឡងឆ្នាំនោះចំណែកការប្រឡងផ្ទាល់មាត់មានមេប្រយោគពី500ទៅ600នាក់ទោះបីយើងសម្រេចថាការបែកធ្លាយចេញពីមេប្រយោគការប្រឡងផ្ទាល់មាត់ការកំណត់ជនសង្ស័យក្នុងចំណោម500នាក់មិនមែនងាយស្រួលទេយើងចំណាយពេលជាច្រើនខែធ្វើការស៊ើបដោយលម្អិតពីជនសង្ស័យជាច្រើននាក់ដោយត្រូវជីកកកាយពីប្រវត្តិរបស់គេនិងបណ្ដាញរបស់គេដោយវិភាគនិងប្រៀបធៀបហើយចុងក្រោយកំណត់ផ្នែកដែលពាក់ព័ន្ធក្នុងចំណោមមេប្រយោគ500ទៅ600នាក់យ៉ាងណាមិញពេលប្រមូលភស្តុតាងយើងក៏ជួបឧបសគ្គជាច្រើនផងដែរឧទាហរណ៍ភស្តុតាងសំខាន់គឺកំណត់ត្រាខលរវាងភាគីដែលពាក់ព័ន្ធរួមទាំងរូបភាពនិងសារសម្លេងសំណួរប្រឡងដែលបែកធ្លាយអំឡុងពេលស៊ើបអង្កេតក្រុមការងាររបស់យើងត្រូវតែវិញ្ញាសានិងប្រៀបធៀបទូរស័ព្ទដែលរឹបអូសពីភាគីពាក់ព័ន្ធខ្ញុំចាំបានថាយើងរកឃើញទូរស័ព្ទជាច្រើននៅផ្ទះរបស់ភាគីពាក់ព័ន្ធព្រោះពួកគេខ្លះបានលុបសារពីទូរស័ព្ទរបស់ពួកគេខាងយើងមកពីផ្នែកវិភាគក៏បានចំណាយពេលជាច្រើនខែដើម្បីយកសារដែលលុបនោះមកវិញហើយចុងក្រោយអាចយកមកវិញបាននៅភស្តុតាងនៃសំណួរដែលបែកធ្លាយភាសាចិនជាមុខវិជ្ជាគោលនៃ DSE ក៏ដូចជាមុខវិជ្ជាគោលដើម្បីដាក់ពាក្យសាកលវិទ្យាល័យក្នុងស្រុកពេលយើងទទួលរឿងក្តីនេះយើងចាត់ទុកថាវាជារឿងក្តីដ៏ធំព្រោះវាពាក់ព័ន្ធនឹងភាពយុត្តិធម៌របស់ DSE វាជាផលប្រយោជន៍សាធារណៈទើបយើងផ្ដល់សារៈសំខាន់ទៅរឿងក្តីនេះពេលរឿងក្តីនេះត្រូវជំនុំជម្រះតុលាការក៏យល់ស្របជាមួយនឹងទម្ងន់រឿងក្តីនេះដែរសកម្មភាពរបស់ជនជាប់ចោទធ្វើឲ្យប៉ះពាល់កេរ្តិ៍ឈ្មោះរបស់ការប្រឡងសាធារណៈនាំឲ្យប៉ះពាល់ជំនឿរបស់សាធារណជននិងភាពយុត្តិធម៌របស់ DSE រឿងក្តីនេះក៏បង្ហាញថាមេប្រយោគក្នុងនាមជាមន្ត្រីរាជការមានសិទ្ធិចូលមើលព័ត៌មានសំខាន់និងអាចកំបាំងបានវាជាភារកិច្ចរបស់មេប្រយោគក្នុងការការពារភាពសម្ងាត់របស់វាដើម្បីបញ្ជាក់ពីភាពយុត្តិធម៌នៃការប្រឡងចំណុចសំខាន់នៃភាពជោគជ័យនៃរឿងក្តីនេះគឺពេលដែល HKEAA ទទួលបានពាក្យបណ្ដឹងភ្លាមពួកគេក៏បញ្ជូនក្តីនេះទៅ ICAC ភ្លាមក្នុងពេលស៊ើបអង្កេតរបស់ពួកយើងពួកគេក៏បានសម្រួលដល់ការស៊ើបអង្កេតរបស់យើងដែរការស៊ើបអង្កេតរបស់ ICAC ពឹងផ្អែកលើស្ថាប័នរបស់រដ្ឋាភិបាលនិងអ្នកដែលពាក់ព័ន្ធនឹងស្ថាប័នផ្សេងៗនិងសាធារណជនក្នុងការផ្ដល់ព័ត៌មាននិងជួយមកពួកយើងចោតរឿងក្តីនេះអាចមិនត្រូវបានផ្ដោតលុយទិញសំណួរប្រឡងមែនតែគេប្រើមិត្តគេនៅ HKEAA ដើម្បីមើលសំណួរប្រឡងដើម្បីប្រយោជន៍សិស្សនៅសាលាឯកជនគេមិនត្រឹមតែមិនយុត្តិធម៌ចំពោះសិស្សផ្សេងទៀតទេតែវាធ្វើឲ្យប៉ះពាល់ដល់ភាពយុត្តិធម៌នៃប្រព័ន្ធការប្រឡងដូចគ្នាគេនេះពិតជាអឿមែនតែគេទៅលេខគេទៅចាំសិននៅស្ងៀម